ហូបតិចដល់មេតាមើលតោស្អាតបងមើលមើលស្អែកបងប្រមូលមកប្រមូលឲ្យគេជ្រុះហ្នឹងរាល់មកបង100ឈៀងបង150 170នេះមកសម្បានរួនតោមកលោកមានសម្បានដល់គេតែនេះគេយកដាក់ឲ្យវាងខ្លួនឬក៏ដាក់ទៅបដកទឹកយកទៅឲ្យគោគោតែទៅ50ដុំក៏ឲ្យដុំបងលើកដាក់មួយ